សូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃទី3ខែ12ឆ្នាំ2018ត្រូវនឹងថ្ងៃច័ន្ទអាមែនហើយសូមបងប្អូនប្រកបដោយព្រះពរនិងព្រគុណនៃព្រះអរគុណព្រះយើងនឹងបន្តការសិក្សាជាមួយគ្នាតទៅទៀតតកតងនឹងរឿងព្រះបន្ទូលគម្ពីរវិវរណៈអាមែនហើយអរគុណព្រះមកដល់ពេលនេះយើងដល់ចំពោះ3យើងបានអានចំពោះ1ចំពោះ2ហើយយើងនឹងបន្តការសិក្សាជាមួយគ្នាតទៅទៀតអាមែនសូមព្រះទានពរសូមព្រះទានពរទាំងអស់គ្នាអាមែនសវត្តីសវត្តីអាមែនមានបងប្អូនសរសេរអសរថៃចូលរួមអរគុណព្រះអង្គជម្រាបសួរសវណ្ណជុំរៀបសួរអរគុណព្រះអង្គមុននឹងយើងចាប់ផ្ដើមសូមបងប្អូនសម្រុំចិត្តអធិដ្ឋានអាមែនសូមបងប្អូនសម្រុំចិត្តអធិដ្ឋានសូមបងប្អូនសម្រុំចិត្តអធិដ្ឋានអបាប្រពុយដារគុណឋានសួរពុពរើយប្រងាយគុណសំអប្រគុណព្រះអង្គនៅពេលវេលានេះដែលគុណមានអភ័យអេកសិតចែកចាយព្រះបន្ទូលរបស់ទ្រង់សម្រងចាក់ព្រះវិញ្ញាណបរិសុទ្ធសម្រងបើកភ្នែកបើកចិត្តបងប្អូនទាំងអស់គ្នាដើម្បីឲ្យគុណទាំងអស់គ្នាបានយល់ពីអំណរហាទីនៃព្រះដើម្បីឲ្យគុណចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងហាទីនៃព្រះទាំងអស់ព្រះថ្ងៃសូមកុំឲ្យតាមចិត្តយើងខ្ញុំតែតាមបំណងហាទីនៃព្រះសូមប្រងបើកភ្នែកដើម្បីឲ្យគុណបានយល់ព្រះបន្ទូលព្រះអង្គក្នុងព្រះនាមដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនបងប្អូនពោគ្រប់គ្នាទាំងអស់គ្នាសូមព្រះអង្គប្រទានពរអរគុណបងយើងបើកទៅក្នុងគម្ពីរវិវរណៈអាមែនយើងដល់ចំពុក3អរគុណព្រះអង្គអរគុណព្រះអង្គជម្រាបសួរវិចិត្រស្រីសអាមែនជម្រាបសួរលោកគ្រូកំសាន្តសិនអាមែនអូខេយើងមកដល់ចំពុក3ខ្ញុំធ្វើសេចក្តីសង្ខេបបន្តិចពីអតីតមុនយើងបានរៀនសូត្រជាមួយគ្នាគម្ពីរវិវរណៈជាមួយគ្នាអាមែនចំពុក2ចំពុក1ចំពុក2បងប្អូននឹកចាំទេអាមែនអរគុណព្រះអង្គនៅក្រុងអេភេសូមានបញ្ហាអីនៅទីក្រុងអេភេសូយើងដឹងហើយថាមានសាវកខ្លាំងខ្លាយគ្រូខ្លាំងខ្លាយអាមែនហើយព្រះអង្គឲ្យប្រែចិត្តពីការទាំងអស់ហ្នឹងហើយនៅទីក្រុងសឺម៉ាណាក៏មានបញ្ហាព្រះអង្គថាយើងបែរពីបញ្ហាអស់ហ្នឹងហើយយើងគេហៅថាពេលណាយើងឃើញមានបញ្ហាពីព្រោះមានក្រុង7ព្រះវិហារ7ហើយព្រះអង្គឲ្យយើងមើលហើយបើសិនជាទីក្រុងណាឬក៏ចរិតអាកប្បកិរិយាណាដែលប៉ះពាល់យើងយើងត្រូវផ្លាស់ប្ដូរយើងត្រូវបែរពេលណាយើងបែរចេញពីការងារអស់ហ្នឹងទីក្រុងហ្នឹងបានរង្វាន់ហើយយើងក៏បានដែរអេមែនឥឡូវនេះយើងមកដល់ជំពូក3ខ្ញុំមិនបាច់អានពីជំពូក1ជំពូក2ទៀតទេពីព្រោះមេរៀននេះវែងណាហើយឥឡូវនេះយើងមកដល់ជំពូក3ហើយអាមែនយើងនឹងបន្តតទៅទៀតអាមែនអរគុណព្រះអង្គសូមបងប្អូនបើក្នុងគម្ពីរវិវរណៈចំពូក3អាមែនខ្ញុំសូមអានតទៅទៀតចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងសឺដេសថាព្រះដ៏មានព្រះវិញ្ញាណទាំង7អូខេនៅលើបល្ល័ង្កព្រះអង្គនៅឋានសួគ៌មានវិញ្ញាណ7នៅមុខបល្ល័ង្កព្រះអង្គអាមែនព្រះដ៏មានវិញ្ញាណទាំង7និងផ្កាយទាំង7ទ្រង់មានបន្ទូលសេចក្តីទាំងនេះថាអញស្គាល់កាដែលឯងប្រព្រឹត្តហើយអាមែនគឺដែលឯងបានឈ្មោះថារស់តែឯងស្លាប់ទេចូលប្រុងប្រយ័ត្នហើយចម្រើនកម្លាំងដល់អ្វីៗដែលនៅសល់
ដែលរៀបនឹងស្លាប់នោះដែរត្បិតអញមិនបានឃើញការដែលឯងប្រព្រឹត្តនោះជាពេញខ្នាតនៅចំពោះព្រះនៃអញទេដូច្នេះចូលនឹកចាំដែលឯងបានទទួលហើយបានលឺជាយ៉ាងណារួចឲ្យកាន់តាមហើយប្រែចិត្តចុះបើឯងមិនចាំយាមទេនោះឯងនឹងមកឲ្យឯងដូចជាចោលហើយឯងនឹងមិនដឹងជាវេលាណាដែលឯងមកឲ្យឯងឡើយប៉ុន្តែនៅក្រុងសឺដេសឯងក៏មានអ្នកខ្លះដែលមិនបានធ្វើឲ្យសម្លៀកបំពាក់ខ្លួនស្មោករោគដែរអ្នកទាំងនោះនឹងស្លៀកពាក់សដើរជាមួយនឹងអញត្បិតគេបានគូហើយខ5អ្នកណាដែលឈ្នះនោះនឹងបានស្លៀកពាក់សអេមែនហើយអញមិនដែលលុបឈ្មោះអ្នកនោះចេញពីបញ្ជីជីវិតឡើយអញនឹងថ្លែងប្រាប់ពីឈ្មោះអ្នកនោះនៅចំពោះព្រះវរបិតាអញនិងចំពោះពួកទេវតាទ្រង់ដែរខ6អ្នកណាដែលមានត្រចៀកអេមែនអ្នកណាដែលមានព្រះវិញ្ញាណបរិសុទ្ធអ្នកណាដែលមានប្រាជ្ញារបស់ព្រះចូលអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានព្រះបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះអេមែនព្រះបន្ទូលព្រះអង្គត្រូវការព្រះវិញ្ញាណបរិសុទ្ធបើកសម្ដែងហើយដូច្នេះព្រះអង្គមានព្រះបន្ទូលដដែលថាអ្នកណាដែលមានត្រចៀកត្រចៀកអីត្រចៀកខាងអីវិញ្ញាណត្រចៀកសាច់ឈាមគឺពិតប៉ុន្តែព្រត្រចៀកខាងអែប្រលឹងវិញ្ញាណអេមែនអូខេទីក្រុងសឺដេសតើព្រះអង្គមិនសពប្រហាទីរឿងអីខ្លះពួកគេយល់ថាខ្លួនគេរស់មានន័យថាខ្លួនគេបានសង្គ្រោះប៉ុន្តែព្រះអង្គមិនបានឃើញទេអេមែនចូលប្រុងប្រយ័ត្នខ២ចូលប្រុងប្រយ័ត្នហើយចម្រើនកម្លាំងដល់អ្វីៗដែលនៅសល់អ្នកខ្លះអួតអាងថាខ្ញុំបានសង្គ្រោះខ្ញុំបានរស់ខ្ញុំបានអីហើយប៉ុន្តែព្រះអង្គមិនបានឃើញទេអរគុណព្រះអង្គខ្ញុំសូមអានម្ដងទៀតចូលប្រុងប្រយ័ត្នហើយចម្រើនកម្លាំងដល់អ្វីៗដែលនៅសល់ដែលរៀបនឹងស្លាប់នោះដែរមានន័យថាសូមត្រៀមអ្នកណាដែលគេហៅថាប្រលឹងវិញ្ញាណដែលសេះសល់អរគុណព្រះត្បិតអញមិនបានឃើញការដែលឯងប្រព្រឹត្តនោះជាពេញខ្នាតនៅចំពោះព្រះនៃអញទេមានន័យថាគេមានកន្លែងដែលខុសឆ្គងហើយគេយល់ខ្លួនគេថាគេបានរស់មានន័យថាបានសង្គ្រោះប៉ុន្តែចំពោះព្រះព្រះអង្គមិនបានឃើញពេញខ្នាតទេអរគុណព្រះអង្គដូច្នេះចូលនឹកចាំដែលឯងបានទទួលមានថាធ្លាប់ទទួលមេរៀនពីសាវកពលយ៉ាងណាឲ្យខ្ជាប់ខ្ជួនចុះហើយបានលឺជាយ៉ាងណារួចឲ្យកាន់តាមហើយប្រែចិត្តចុះមានន័យថាទីក្រុងនឹងតាមពិតស្លាប់ទេប៉ុន្តែគេយល់ឃើញថាខ្លួនគេរស់ហើយព្រះអង្គរំលឹកថាឲ្យអីតើឲ្យមើលមេរៀនចាស់ដែលសាវកពលបានបង្រៀនហើយកាន់តាមចុះអេមែនបើមិនបានចាំយាមទេមានថាបើមិនប្រុងប្រយ័ត្នទេអ្នកខ្លះគេយល់ឃើញថាគេបានសង្គ្រោះហើយគេបដឲ្យខ្លួនគេថាទៅសុបាយផ្លេតទៅឬក៏ទៅម្ដងទៅវាមិនអីទេហើយលុនទូបាបក្រោយទៅជួនកាលវាមិនម្ដងអរៈវាអូសទាញទៅច្រើនដងហើយធ្វើឲ្យឃ្លាតឆ្ងាយពីនគរឋានសួគ៌រហូតដល់ធ្លាក់ខ្លួនដល់ស្លាប់នោះស្លាប់ខាងឯព្រលឹងវិញ្ញាណខ្ញុំនិយាយកន្លែងនេះអេមែនហើយព្រះអង្គថាប្រែចិត្តចុះប្រែចិត្តចុះអេមែនបើឯងមិនចាំយាមទេនោះឯងនឹងមកឲ្យឯងដូចជាចោលមានន័យថាបើសិនជាភ្លេចខ្លួនច្បាស់ជាធ្លាក់ទៅក្នុងបឹងភ្លើងឬក៏ធ្លាក់ទៅក្នុងស្អីស្លាប់ហើយដូចនេះចូលឲ្យចាំយាមហើយគំនិតស្មានថាខ្លួនឯងរស់ហើយបានសង្គ្រោះហើយចេះតែធ្វើអីប៉ាត់ណាប៉ាត់នេះអត់បានចេះទេមិនត្រូវធ្វើចឹងទេអេមែនកំពីវិវរណៈ
ជាកំពីមួយដើរក្នុងវិញ្ញាណមើលឃើញវិញ្ញាណបងប្អូនសូមបាក់បេះដូងមែនទែនហើយខ្ញុំអត់ចង់បង្រៀនទេប៉ុន្តែដល់ពេលវេលាដោយសារមានបងប្អូនយើងសំណុំពរហើយខ្ញុំក៏ស្របដែរហើយព្រះអង្គក៏បាក់បេះដូងឲ្យខ្ញុំចែកចាយដែរហើយដូច្នេះសូមបងប្អូនប្រឹងស្ដាប់មែនទែនហើយខ្ញុំយល់ឃើញថាមានលក្ខណៈតឹងតែងណាប៉ុន្តែសូមបងប្អូនបាក់បេះដូងមែនទែនដើម្បីទទួលការពិតណាបងប្អូនណាអរគុណព្រះអង្គនោះអញនឹងមកឲ្យអញដូចជាចៅហើយអញនឹងមិនដឹងជាពេលវេលាណាដែលអញមកឲ្យអញឡើយមានថាយើងនឹកស្មានថាខ្ញុំរស់ខ្ញុំរួចខ្លួនខ្ញុំរស់ខ្ញុំរួចខ្លួនហើយចេះតែធ្វើអីតាមអំពើចិត្តនៅពេលណាអាថ្ងៃដែលធ្វើអាក្រក់នោះឃ្លាតកំពុងតែឃ្លាតឆ្ងាយពីព្រះនោះដល់ព្រះអង្គយើងមកនៅពេលហ្នឹងយើងបាត់បង់ការសង្គ្រោះបាត់ហេតុអីព្រោះយើងឆ្ងាយពីព្រះអង្គយើងបាត់សេចក្តីជំនឿការសង្គ្រោះគឺនៅកន្លែងណាគឺក្នុងសេចក្តីជំនឿជឿដល់ព្រះបត្រាចុះបើយើងអត់ជឿវិញតែយើងនៅមានការសង្គ្រោះអត់អត់ទេអូខេខ្ញុំរំលឹកមេរៀនចាស់បន្តិចបើមានមនុស្សលង់ទឹកមានន័យថាមានមនុស្សកំពុងតែស្លាប់ព្រះយេស៊ូវគ្រីស្ទបោះសេចក្តីជំនឿទៅហើយគេតោងសេចក្តីជំនឿនឹងដល់រាប់ណាខ្លួនប្រានឹងតោងសេចក្តីជំនឿនឹងគេអាចដកដង្ហើមបានប៉ុន្តែថ្ងៃមួយគេសម្រេចចិត្តថាដូចចេះហើយទឹកអីតាដូចរស់បានអីតាចាំបាច់តោងសេចក្តីជំនឿនោះអីគេប្រលែងសេចក្តីជំនឿព្រះអង្គចោលព្រះគុណរបស់ព្រះចោលដល់គេប្រលែងសេចក្តីជំនឿព្រះអង្គចោលគេចាប់ដើមលឹបក្នុងទឹកភ្លឹបហើយដង្ហោះគេចាប់ដើមស្លាប់វិញហើយព្រះអង្គឃើញព្រះអង្គបោះសេចក្តីជំនឿទៀតថាកូនណាប្រែចិត្តកូនកុំស្ដាប់តាមអរៈគុណឯងតោងសេចក្តីជំនឿគុណឯងវិញមកឃើញទេតោងសេចក្តីជំនឿអូដល់ដង្ហើមវិញស្រួលវិញបងប្អូនមើលឃើញរូបភាពនេះខ្ញុំជួយចិត្តបង្ហាញរូបភាពហ្នឹងដើម្បីបងប្អូនយល់ថាការសង្គ្រោះគឺតាក់ទងនឹងសេចក្តីជំនឿបើបងប្អូនតោងសេចក្តីជំនឿបងប្អូនអាចបានរហូតដល់ចុងបំផុតទេបងប្អូនបោះជាលិចក្នុងសេចក្តីស្លាប់ហើយសូមបងប្អូនតស៊ូរហូតដល់ដង្ហើមចុងក្រោយរបស់បងប្អូនអេមែនហើយដូច្នេះទីក្រុងនេះគេយល់ឃើញថាខ្លួនគេរស់ប៉ុន្តែខ្លួនគេស្លាប់ទេហើយវិញ្ញាណដែលសេះសល់ប៉ុន្មានព្រះអង្គថាឲ្យចាំយាមហើយទៅមើលមេរៀនចាស់ដែលព្រះអង្គបានបង្រៀនតាមរយៈសាវកពលតាមកូពីតូរ៉ាតាមអ្វីផ្សេងផ្សេងតាមសាវកព្រះអង្គឲ្យទៅមើលមេរៀនចាស់ហើយឲ្យចាំយាមអេមែនតើប៉ះពាល់បងប្អូនអត់អ្នកខ្លះគេយល់ឃើញថាខ្លួនគេរស់ហើយប៉ុន្តែតាមកពិតខ្លួនគេស្លាប់ទេអេមែននេះគឺជាលិខិតដែលព្រះអង្គបានឲ្យទេវតាផ្ញើទៅទីក្រុងសាដេអេមែនអរគុណបងខ7ចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងភីឡាដែលភីព្រះអង្គដ៏បរិសុទ្ធហើយពិតប្រាកដដែលទ្រង់កាន់កូនសោរបស់លួងដាវីតដែលទ្រង់បើកហើយគ្មានអ្នកណាបិទក៏បិទហើយគ្មានអ្នកណាបើកបានអាមែនតទៅទៀតខ8សំអានខម្ដងទៀតចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងភីឡាដែលហ្វីាព្រះអង្គដ៏បរិសុទ្ធហើយពិតប្រាកដដែលទ្រង់កាន់កូនសោរបស់លួងដាវីតដែលទ្រង់បើកហើយគ្មានអ្នកណាបិទក៏បិទហើយគ្មានអ្នកណាបើកបានទ្រង់មានព្រះមន្ទូលសេចក្តីទាំងនេះថាអេមែនតើទីក្រុងភីឡាដែលហ្វីាមានបញ្ហាអីអេមែនអញស្គាល់ការដែលឯងធ្វើហើយមើលអញបានបើកទ្វារចំហនៅមុខឯងគ្មានអ្នកណាអាចនឹងបិទបានទេពីព្រោះទោះបើឯងមានអំណាចតែបន្តិចក៏ដោយគង់តែបានកាន់តាមពីអញដែរហើយមិនបានលះបង់ឈ្មោះអញទេមើល
អញប្រគល់ពួកជំនុំរបស់អរៈសាតាំងខ្លះដល់ឯងដែលពួកនោះអួតខ្លួនថាជាសាយូដាតែមិនមែនទេគឺគេកុហកវិញមើលអញនឹងឲ្យគេមកក្រាបសំពះនៅទៀបជើងឯងព្រមទាំងឲ្យគេដឹងថាអញបានស្រឡាញ់ដល់ឯងផងអេមែនហើយដោយព្រោះឯងបានកានតាមរឿងពីសេចក្តីអត់ធ្មត់របស់អញនោះអញនឹងរក្សាឯងឲ្យរួចពីវេលាលបងដែលត្រូវមកលើលោកីទាំងមូលសូមបងប្អូនស្ដាប់មែនទែនដើម្បីនឹងលបងលោដល់ពួកអ្នកដែលនៅលើផែនដីទាំងប៉ុន្មានមើលអញមកជាឆាប់ហើយចូលកាន់ខ្ជាប់តាមសេចក្តីដែលឯងមានហើយចុះដើម្បីកុំឲ្យអ្នកណាមកយកមកុដរបស់ឯងបានឡើយអូខេខ្ញុំសូមអានប៉ុណ្្នឹងសិនត្រីកុងហ្វីឡាដេហ្វីយ៉ាអេមែនតើពួកគេធ្វើអីខ្លះព្រះអង្គកាន់សោនៃឋានសួគ៌ព្រះអង្គអ្នកបើកព្រះអង្គអ្នកបិទនៅកន្លែងណាព្រះអង្គក៏ជ័យជំនះក៏នៅនាមព្រះអង្គដែរអេមែនហើយដូច្នេះហើយទីក្រុងនឹងមិនភ្លេចពាក្យព្រះអង្គមិនភ្លេចនាមព្រះអង្គហើយនាមអីគេនាមព្រះយេស៊ូវពួកគេប្រើនាមព្រះអង្គអេមែនហើយដូច្នេះហើយព្រះអង្គមានព្រះបន្ទូលថាអំណាចតែបន្តិចក៏ដោយមានថាពួកគេមានអំណាចតិចតួចប៉ុន្តែគេចាំពាក្យព្រះអង្គគេប្រើនាមព្រះអង្គដោយសារយើងមានអំណាចតិចក៏ដោយប៉ុន្តែដោយសារយើងប្រើនាមហើយចាំតាមពាក្យរបស់ព្រះអង្គហើយដូច្នេះហើយទីក្រុងភីឡាដេលហ្វីយ៉ាដូចបងប្អូនហើយនឹងខ្ញុំបើសិនជាបងប្អូនមានអំណាចតិចប៉ុន្តែបងប្អូននៅចាំពាក្យព្រះបន្ទូលព្រះអង្គហើយនៅប្រើព្រះនាមព្រះយេស៊ូវព្រះអង្គអ្នកណាដូច្នេះបានអីព្រះអង្គនឹងឲ្យអីព្រះអង្គនឹងឲ្យយើងរួចការលបងលោនៅលើផែនដីទាំងមូលអស្ចារ្យណាស់បងប្អូនខ្ញុំសូមអានម្ដងទៀតខ្ញុំសូមអានហើយអានម្ដងទៀតដើម្បីបងប្អូនឃើញការបើកសម្ដែងពេលណាព្រះអង្គមានព្រះបន្ទូលរឿងកូនសោព្រោះព្រះអង្គពេលព្រះអង្គសគត់ព្រះអង្គឈ្នះឈ្នះអីឈ្នះហើយព្រះអង្គមានព្រះបន្ទូលថាអំណាចផែនដីហើយនឹងឋានសួគ៌បានផ្ដល់មកខ្ញុំហើយដល់អ្នកណាដល់ព្រះយេស៊ូវឃើញទេហើយដូច្នេះព្រះអង្គកាន់គុណសោទាំងឋានសួគ៌ព្រះអង្គកាន់គុណសោទាំងឋាននរកព្រះអង្គកាន់គុណសោគ្រប់កន្លែងទាំងអស់ហើយអំណាចគឺនៅក្នុងបាតដៃរបស់ព្រះហើយបើយើងកាន់តាមព្រះអង្គជឿហើយប្រើព្រះនាមព្រះយេស៊ូវយើងនឹងជោគជ័យជាមួយព្រះអង្គហើយការលបងទាំងឡាយនឹងបានរួចផុតពីយើងយើងអត់ត្រូវការលបងយើងអត់ត្រូវមានសេចក្តីលបងខ្ញុំសូមអានម្ដងទៀតចាំខ្ញុំថាស្ដាប់មែនទែនស្ដាប់មែនទែនហើយស្ដាប់ទៀតសូមអានម្ដងទៀតចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងភីឡាដែលហ្វីយ៉ាព្រះអង្គដ៏បរិសុទ្ធហើយពិតប្រាកដដែលទ្រង់កាន់កូនសោរបស់លួងដាវីតដែលទ្រង់បើកហើយគ្មានអ្នកណាបិទក៏បិទហើយគ្មានអ្នកណាបើកបានទ្រង់មានបន្ទូលសេចក្តីទានិថាមានថាសម្រាប់លើព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទាំងអស់អេមែនអញស្គាល់ការដែលឯងធ្វើមើលអញបានបើកទ្វារចំហនៅមុខឯងគ្មានអ្នកណាអាចនឹងបិទបានទេពីព្រោះទោះបើឯងមានអំណាចតែបន្តិចក៏ដោយគង់តែបានកាន់តាមពាក្យអញដែរណាខ្ញុំសង្កត់ពាក្យកាន់តាមព្រះបន្ទូលកាន់តាមពាក្យអញដែរទោះបីយើងមានជំនឿតិចទោះបីជាយើងមានអំណាចតិចប៉ុន្តែសំខាន់ព្រះអង្គថាកាន់តាមពាក្យអញដែរកាន់តាមបញ្ញត្តិរបស់ព្រះហើយលទ្ធផលយ៉ាងម៉េចបងប្អូនអូខេគង់តែបានកាន់តាមពាក្យអញដែរហើយមិនបានលះបង់អីឈ្មោះអញទេទី1កាន់តាមព្រះបន្ទូលប្រើនាមព្រះយេស៊ូវហើយមិនបានលះបង់មានថាមិនបំភ្លេចអីឈ្មោះអញទេទោះបីយើងមានអំណាចតិចតួចប៉ុន្តែនៅពេលណាយើងកាន់តាមព្រះបន្ទូលរបស់ព្រះ
ហើយប្រើនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រាហើយមិនគេហៅនៅព្រះបន្ទូលនេះហើយមិនលះបង់ឃើញទេមិនលះបង់ឈ្មោះអញទេគឺនាមព្រះយេស៊ូវឃើញទេមើលអញប្រកុលពួកជំនុំរបស់អរិយសាតាំងខ្លះដល់ឡើយមានថាគេអ្នកដែលគេមិនជឿអ្នកដែលគេថ្វាយអង្គមរូបព្រះគេមកក្រាបថ្វាយបង្គំយើងព្រះអង្គអនុញ្ញាតឲ្យយើងដឹកនាំគេមើលអញប្រកុលពួកជំនុំរបស់អរិយសាតាំងខ្លះដល់ឯងដែលពួកនោះអួតខ្លួនថាជាសាសយូដាតែមិនមែនទេគឺគេកុហកវិញមើលអញនឹងឲ្យគេមកក្រាបសំពះគេនឹងចុះចូលគេនឹងចុះចាញ់យើងមានអំណាចតិចក៏ដោយប៉ុន្តែបើយើងកាន់ព្រះបន្ទូលព្រះអង្គជាប់ហើយប្រើនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទពួកអរិយសោចនឹងមកក្រាបថ្វាយបង្គំយើងអេមែនមើលអញនឹងឲ្យគេមកក្រាបសំពះនៅទៀបជើងឯងព្រមទាំងឲ្យគេដឹងថាអញបានស្រឡាញ់ដល់ឯងផងបើបងប្អូនមានជំនឿតិចឬច្រើនមានអំណាចតិចឬច្រើនប៉ុន្តែបើបងប្អូនកាន់តាមពាក្យអញមានថាពាក្យរបស់ព្រះអង្គព្រះបន្ទូលរបស់ទ្រង់ហើយមិនលះបង់ឈ្មោះអញទេមានថានាមព្រះអង្គម្ចាស់ព្រះយេស៊ូវលទ្ធផលយ៉ាងម៉េចព្រះអង្គនឹងឲ្យពូជអរៈមកក្រាបសំពះយើងហើយយើងត្រួតត្រាលើគេយើងព្រៀនប្រដៅគេយើងណែនាំគេអេមែនដើម្បីឲ្យគេដឹងថាព្រះអង្គស្រឡាញ់យើងខ10ហើយដោយព្រោះឯងបានកាន់តាមរឿងពីសេចក្តីអត់ធ្មត់របស់អញនោះអញនឹងរក្សាឯងឲ្យរួចរួចអីបងប្អូនរួចពីវេលាល្បួងវេលាល្បួងពីណាមកវេលាល្បួងនឹងគឺវេលាដែលពួកខ្មាំងសត្រូវឲ្យកូនព្រះអង្គវេទនារហូតដល់ស្លាប់នោះដែលយើងបានអានក្នុងគម្ពីរម៉ាថាយជំពូក24ជាមួយគ្នាពីអតីតមុនឃើញទេហើយដោយព្រោះឯងបានកាន់តាមរឿងពីសេចក្តីអត់ធ្មត់របស់អញនោះអញនឹងរក្សាឯងឲ្យរួចពីវេលាល្បួងដែលត្រូវមកលើលោកីយ៍ទាំងមូលវ៉ាវដើម្បីនឹងលបងលោដល់ពួកអ្នកដែលនៅលើផែនដីទាំងប៉ុន្មានហើយនៅពេលនោះព្រះអង្គថាឲ្យតស៊ូរហូតដល់ស្លាប់ហើយបើព្រះអង្គមិនបង្រួមពេលវេលានោះទេអត់មានអ្នកណាបានសង្គ្រោះទេប៉ុន្តែចំពោះអ្នកណាកាន់តាមពាក្យកាន់តាមព្រះបន្ទូលរបស់ព្រះហើយមិនលះបង់នាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអ្នកនោះនឹងរួចពីវេលាល្បងដែលត្រូវមកលើលោកីយ៍ទាំងមូលខនេះលើកទឹកចិត្តបងប្អូនឲ្យស្ដាប់តាមគោរពតាមបំណងផាទីនិព្រះហើយឲ្យប្រើនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រប់ពេលវេលាហេតុដូចនេះខ្ញុំបង្រៀនបងប្អូននឹងគឺឲ្យបងប្អូនមានព្រះវិញ្ញាណបរិសុទ្ធស្ដាប់តាមធ្វើតាមបំណងផាទីនិព្រះប្រើនាមព្រះយេស៊ូវក្នុងគ្រប់ការងារទាំងអស់ហើយបងប្អូននឹងរួចខ្លួនរួចពេលវេលាដែលព្រះអង្គលបងលោផែនដីព្រោះមានពេលវេលាមួយនឹងវេទនាព្រះអង្គប្រាប់ហើយនឹងវេទនារហូតដល់ស្លាប់ទៀតគេនឹងនាំពួកនឹងពួកដែលជឿព្រះអង្គនឹងទៅសម្លាប់ចោលហើយឲ្យស្គាល់វេទនាទៀតប៉ុន្តែអេមែនបើបងប្អូនបើសិនជាបងប្អូនកាន់តាមព្រះបន្ទូលរបស់ព្រះហើយមិនលះបង់ឈ្មោះព្រះយេស៊ូវចោលទេបងប្អូននឹងរួចផុតការនឹងអេមែនព្រះបន្ទូលទៅកាន់ទីក្រុងសេដេសមែនទីក្រុងសេដេសប៉ុន្តែអ្វីដែលទេវតាសរសេរទៅកាន់ទីក្រុងនោះបងប្អូនមើលហើយយកមកដាក់អនុវត្តតាមខ្លួនឯងអេមែន
អរគុណបងដូចដូចទីក្រុងទីក្រុងសឺដេដែលសូមអធិស្ឋានបន្តិចអូខេទីក្រុងសឺដេអ្នកណាដែលឈ្នះប្រងឲ្យអីស្លៀកពាក់សស្លៀកពាក់សមានន័យថាម៉េចនគរឋានសួគ៌អ្នកដែលទៅនគរឋានសួគ៌គឺមានសម្លៀកបំពាក់សមានន័យថាយើងមានអភ័យឯកសិទ្ធិអ្នកណាដែលឈ្នះមានអភ័យឯកសិទ្ធិចូលទៅក្នុងនគរឋានសួគ៌ចំណែកឯទីក្រុងហ្វីលាដែលហ្វីយ៉ាពួកគេមានអំណាចតិចប៉ុន្តែគេកាន់ខ្ជាប់ព្រះបន្ទូលព្រះអង្គហើយគេមិនបំភ្លេចនាមព្រះយេស៊ូវហើយដូច្នេះហើយគេរួចផុតពីការលបងដែលកើតនៅលើផែនដីអេមែនបងប្អូនស្អប់តនេះអរគុណព្រះអង្គយើងតទៅមុខទៀតអេមែនអេមែនអូខេអរគុណព្រះអង្គតទៅទៀតអូខេខ10ហើយដល់ព្រោះឯងកាន់តាមរឿងពីសេចក្តីអត់ធ្មត់របស់អញនោះអញនឹងរក្សាឯងឲ្យរួចពីពេលវេលាលបងដែលត្រូវកើតមកលើផែនដីទាំងមូលដើម្បីនឹងលបងលោដល់ពួកអ្នកដែលនៅលើផែនដីទាំងប៉ុន្មានផងខត11មើលអញមកជាឆាប់ហើយចូលកាន់ខ្ជាប់សេចក្តីដែលឯងបានដែលឯងមានហើយចុះដើម្បីកុំឲ្យអ្នកណាយកមកកត់របស់ឯងបានឡើយមកកត់គឺជារង្វាន់ពេលណាបងប្អូនតស៊ូជាមួយព្រះពេលណាបងប្អូនឈរនៅមុខព្រះអង្គព្រះអង្គហៅមកព្រះអង្គពេលនោះព្រះអង្គញែកពពែឈាមព្រះអង្គហៅកូនឈាមកូនឈាមមកមកប៉ាប៉ាមកយកមកកត់អេមែនជារង្វាន់បងប្អូនអរគុណព្រះអង្គកុំឲ្យខ្មាំងសត្រូវឆក់យកមកកត់ពីដៃបងប្អូនអេមែនបាទ12អ្នកណាដែលឈ្នះអញនឹងយកអ្នកនោះធ្វើជាសសរទ្រូងក្នុងព្រះវិហាររបស់ព្រះនៃអញរួចអ្នកនោះនឹងមិនចេញពីទីនោះទៀតឡើយហើយអញនឹងកត់ព្រះនាមនៃព្រះរបស់អញនិងឈ្មោះក្រុងរបស់ព្រះនៃអញនៅលើអ្នកនោះគឺជាឈ្មោះក្រុងយេរូសាឡិមថ្មីដែលចុះពីឋានសួគ៌មកអំពីព្រះនៃអញហើយនឹងកត់ឈ្មោះថ្មីរបស់អញដែរទីក្រុងយេរូសាឡិមថ្មីខ្ញុំបានឃើញទេបងប្អូនអេមែនប៉ុន្តែខ្ញុំមើលឃើញអត់ច្បាស់ទេដូចខ្ញុំធ្លាប់ប្រាប់ពីដើមអញ្ចឹងទីក្រុងយេរូសាឡិមថ្មីមិនមែនជាឋានសួគ៌ទេថ្មីបាត់ទៅបានធ្វើនៅឋានសួគ៌ប៉ុន្តែទីក្រុងយេរូសាឡិមថ្មីចុះពីឋានសួគ៌មានន័យថាលាចាកពីឋានសួគ៌អាមែនទីក្រុងយេរូសាឡិមថ្មីចុះពីឋានសួគ៌មកអំពីព្រះហើយមកនៅលើទឹកដីផែនដីថ្មីដែលព្រះអង្គនឹងបង្កើតព្រះអង្គនឹងបង្កើតផ្ទៃមេឃថ្មីផែនដីថ្មីហើយទីក្រុងយេរូសាឡិមថ្មីមិនមែនស្ថិតនៅលើឋានសួគ៌ទីទេនឹងមកខាងក្រោមនៅលើផែនដីថ្មីដែលព្រះអង្គនឹងបង្កើតសម្រាប់អស់អ្នកណាដែលជឿដែលមានជីវិតអស់កលជានិច្ចបងប្អូនសាប់តើនេះអេមែនខ13ព្រះអង្គបញ្ជាក់ទីថាអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់ពីសេចក្តីដែលព្រះវិញ្ញាណមានព្រះបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានអ្នកណាដែលមានព្រះវិញ្ញាណបោះសត្វស្ដាប់ចុះហើយយល់ចុះហើយធ្វើចុះប្រព្រឹត្តតាមចុះអេមែនខ14មកទៅខចម្ពោះ3នេះខ្ញុំនឹងត្រូវអានសារឡើងវិញម្ដងទៀតហើយពីព្រោះមានសារៈសំខាន់ឲ្យលើកទឹកចិត្តណាខ្ញុំអត់បញ្ញាពេកទេអរគុណបងឥឡូវនេះដល់ខ14ចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងឡាវឌីសេថាព្រះដ៏ជាអាមែនមេថាព្រះលើអស់ទាំងព្រះអាមែនអាមែនជាស្មោះបន្ទាល់ស្មោះត្រង់ហើយពិតប្រាកដជាដើមការដែលព្រះទ្រង់បង្កើតមកទ្រង់មានបន្ទូលសេចក្តីទាំងនេះថាអញស្គាល់ការដែលឯងធ្វើហើយថាឯងមិនត្រដាក់ក៏ត្រជាក់សំទោស
ក៏មិនក្តៅផងអញចូលចិត្តឲ្យឯងបានទោះត្រជាក់ឬក្តៅអីមែនដូច្នេះដោយព្រោះឯងកាន់តែគ្រាន់តែស្ទើរស្ទើរប៉ុណ្ណោះគឺមិនមែនត្រជាក់ក៏មិនមែនក្តៅផងនោះអញនឹងខ្ជាក់ឯងចេញពីមាត់អញទៅអូខេក្នុងព្រះវិហារបងប្អូនអ្នកគ្រីស្ទានច្រើនណាស់ដែលនៅស្ទើរស្ទើរអ្នកខ្លះគេព្រៀនបដៅទៀតណាថាកុំជឿសុខពេកមើលបងប្អូនធ្លាប់ឮពាក្យហ្នឹងឯងជឿល្មមល្មមបានហើយតែជឿសុខពេកកុំចូលសុខពេកភាគច្រើនគេប្រើពាក្យហ្នឹងឯងអ្នកណាដែលស្រឡាញ់ព្រះអង្គថាកុំជឿសុខពេកមើលជឿល្មមល្មមបានឯងព្រះអង្គនឹងខ្ជាក់ពួកអ្នកល្មមល្មមហ្នឹងព្រះអង្គអាចទទួលទេអ្នកល្មមល្មមព្រះអង្គចូលចិត្តអ្នកណាជឿព្រះអង្គច្បាស់លាស់ដើរតាមឲ្យវាច្បាស់ចែកដាច់តិចដឹងតិចក្តៅដឹងក្តៅអរៈដឹងអរៈព្រះដឹងព្រះមិនមែនលាយឡំគ្នាម្ដងទៅព្រាត់ម្ដងទៅពហិម្ដងចូលបាម្ដងចូលពហិមែនទេឲ្យច្បាស់លាស់ចែកដាច់នគរឋានសួគ៌ហើយនិងនគរព្រះការសង្គ្រោះហើយនិងបង្ភ្លើងចែកឲ្យដាច់អត់ឲ្យលាយឡំគ្នាបាត់លោកីផងបាត់សរសើររំកាងព្រះអង្គផងរបាំសិល្បៈផងរបាំថ្វាយព្រះផងយ៉ាងម៉េចសូមឲ្យបងប្អូនចែកដាច់នគរឋានសួគ៌ហើយនគរអរៈឲ្យច្បាស់ហើយជឿជាក់ចូលឲ្យសុខដល់នគរឋានសួគ៌តែម្ដងកុំឲ្យស្ទាក់ស្ទើរលឹបលោព្រះអង្គនឹងខ្ជាក់បងប្អូនចោលសូមអានម្ដងទៀតសម្រាប់ទីក្រុងឡាវឌីសេក៏ប៉ុន្តែសម្រាប់បងប្អូនដូចគ្នាអាមែនចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំដែលនៅក្រុងឡាវឌីសេព្រះដ៏ជាអាមែនមានថាព្រះល្អទាំងព្រះនឹងជាស្មោះបន្ទាល់ស្មោះត្រង់ហើយពិតប្រាកដជាដើមការនៃដែលព្រះទ្រង់បង្កើតមកទ្រង់មានបន្ទូសេចក្តីទាំងនេះថាអញស្គាល់ការដែលឯងធ្វើហើយថាឯងមិនត្រជាក់ក៏មិនក្តៅផងមិនច្បាស់មិនច្បាស់មិនច្បាស់មែនមែនកូនស្រីខ្ញុំថាំងផឹកស្រាម្ដងផឹកតែម្ដងផឹកទឹកម្ដងលាយឡំគ្នាណាកុំឲ្យសោះកុំឲ្យសោះមែនមែនដូច្នេះដែលព្រោះឯងគ្រាន់តែស្ទើស្ទើប៉ុណ្ណោះក៏មិនមែនត្រជាក់ក៏មិនក្តៅផងនោះអញនឹងខ្ជាក់ឯងចេញពីមាត់អញទៅសូមបងប្អូនច្បាស់លាស់អេមែនអ្នកគ្រូផាសុកមីនិយាយថាគេថាខ្ញុំជឿព្រះយេស៊ូវមិនមិនធ្លាក់មាសទាំងដុំមកមែនអ្នកដែលជឿគឺមានលុយមានមាសធ្លាក់មែនប៉ុន្តែបងប្អូនមើលមិនឃើញប្រាប់គេវិញទៅអ្នកគ្រូមែនព្រះអង្គប្រទានពរឲ្យខ្ញុំច្រើនណាស់ប៉ុន្តែឯងមើលមិនឃើញអ្នកឯងមើលមិនឃើញមាសអ្នកឯងមើលមិនឃើញប្រាក់អ្នកឯងមើលមិនឃើញទ្រព្យសម្បត្តិដែលខ្ញុំមានទេខ្ញុំលើផែនដីនេះខ្ញុំជាមហាសទ្ធិគ្មានអ្នកណាស្មើនឹងខ្ញុំទេហេតុអីព្រោះឪពុកខ្ញុំជាមហាសទ្ធិឪពុកខ្ញុំជាអ្នកដែលបង្កើតផ្ទៃមេឃនិងផែនដីខ្ញុំមិនដែលខ្វះអីទេខ្ញុំមិនដែលខ្វះអីសោះហេតុដូច្នេះហើយអ្នកឯងមើលមិនឃើញអ្នកឯងថាខ្ញុំក្រព្រោះភ្នែកអ្នកឯងមើលឃើញតែសម្បកក្រៅអត់មើលឃើញឋានវិញ្ញាណអត់មើលឃើញគេអកដែលឪពុកខ្ញុំទុកឲ្យខ្ញុំអត់មើលឃើញមកគាត់ដែលខ្ញុំនឹងទទួលអត់មើលឃើញទ្រព្យសម្បត្តិនៅឋានសួគ៌ដែលខ្ញុំកំពុងតែសន្សំអត់ឃើញលុយអត់ឃើញប្រពោដែលធ្លាក់មកលើផ្ទះខ្ញុំទាំងមេទាំងមេបងប្អូនមើលមិនឃើញទេខ្ញុំព្រឺសបល់នៅពេលណាខ្ញុំនិយាយចឹងគេមើលអត់ឃើញទេគេចង់ឃើញឃើញមាសម្ដុំធ្លាក់ក្ដុកពីលើតំបន់មកចឹងធ្លាប់មានហើយនៅព្រះវិហារនៅប្រទេសដូចមិចស៊ីកពួកជំនុំទូចទេត្បូងធ្លាក់ប្រពន្ធមេដៃមេជើងហើយពេលគ្រូកងវៀលនឹងយកត្បូងនឹងទៅឲ្យអ្នកដែលជំនាញណាគេអត់ស្គាល់ថាម្ដងរបស់នឹងមកពីណាហើយរបស់នឹងមានតម្លៃខ្លាំងពេកគេមិនដឹងដាក់តម្លៃនឹងប៉ុណ្ណាគេមិនដឹងជាទិញនឹងគេមិនអាចវាយតម្លៃបានព្រោះរបស់នឹងអត់មាននៅលើផែនដីទី1ព្រោះធ្លាក់ពីឋានសួគ៌ឋានវិញ្ញាណលេចមកឲ្យឋានសាច់ឈាមឃើញផ្លុកហើយគាត់មានមកវ៉ាលីបងប្អូនវ៉ាលីទូចប៉ុន្តែមានប្រហែលជា20ផ្លែក្របខ្លះទូចខ្លះធំប្រពន្ធមេដៃប្រពន្ធមេជើងហើយគេយកទៅដកពិសោតគេអត់ដឹងថារបស់នឹងមកពីណា
អេមែនលុយដូចគ្នាពេលណាហោរាអធិដ្ឋានលុយចេញតាមព្រះកម្ពីតាមកបោកចូលនៅក្នុង account ធនាគារផ្ទាល់ប៉ុន្តែអ្នកដែលមិនជឿគេមិនដែលផ្អានព្រោះរសជាតិនឹងទេហើយគេថាហេតុអីមាសមិនធ្លាក់ពីលើមេឃមកធ្លាក់ហើយប៉ុន្តែឯងមើលមិនឃើញតែឯងមើលមិនឃើញឥឡូវគំថាមាសធ្លាក់ពីលើមេឃហោរាម្នាក់ដែលគាត់នៅប្រទេសអាហ្វ្រិកពេលសេរីល្អរបស់ព្រះអង្គថិតលើគាត់ខ្លាំងពេកញើសគាត់ខ្លាយជាមាសភ្លឺភ្លេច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 សក់គាត់ញើសនៅក្នុងសក់គាត់ខ្លាយជាកន្តិចមាសហើយគាត់កលែងសក់គាត់ញើសគាត់គាត់យកអីជូតសិតតែមាសទាំងអស់ខ្ញុំធ្លាប់បង្ហោះវីដេអូនឹងច្រើនដងហើយគាត់គ្រាន់តែនិយាយហើយស្រីល្អគ្របដណ្ដប់លើគាត់គាត់ជាហោរាបងប្អូនណាហើយញើសគាត់ចេញមកសិតតែមាសអស្ចារ្យណាបងប្អូនណាអេមែនហើយមានមួយទៀតជនជាតិគាត់ជាប៉ាសទ័រជាគ្រូកងវិលគាត់ក្មេងទេហើយគាត់ជាជនជាតិកាណាដាប៉ុន្តែគាត់រងថ្ងៃនេះគាត់ទៅបម្រើការងារព្រះអង្គនៅសហរដ្ឋអាមេរិកពេលណាគាត់ឈ្រៀងញើសគាត់ខ្លាយជាមាសកន្តិចមាសស្គ្របដណ្ដប់លើគាត់ហើយធ្លាក់នៅលើអាវគាត់មើលទៅភ្លេចភ្លេចភ្លឺស្អាតមាសអេមែនអូខេយើងប្រចាំបន្តិចប៉ុន្តែខ្ញុំមានអំណរនឹងនិយាយរឿងហ្នឹងគឺយើងកូនព្រះយើងមានអ្វីៗទាំងអស់ហើយយើងក្លាយជាមហាសេដ្ឋីពិភពលោកមិនមែនក្រទេប៉ុន្តែអ្នកដែលមិនជឿគេមើលមិនឃើញគេថាយើងក្រអេមែនហើយដែលគេយល់ឃើញថាខ្លួនគេមាននោះតើគេមានបានប្រមាណឆ្នាំប្រមាណឆ្នាំទៀតដែលគេស្លាប់ទៅនោះឃើញទេតាមមាសនឹងទៅតាមគេអត់ប៉ុន្តែយើងដែលមានមាសដែលមានទ្រព្យសម្បត្តិហើយកុំភ្លេចនៅលើឋានសួគ៌យើងដើរលើមាសផ្លូវនៅលើឋានសួគ៌ដូចជាកញ្ចក់ប៉ុន្តែជាមាសថ្លាហើយបងប្អូនគិតមកមើលយើងមានប៉ុណ្ណានៅនេះបងប្អូនយកមាសដែលអាប់អាប់ហ្នឹងយកមកពាក់ជាចិញ្ចៀនធ្វើជាខ្សែដៃហើយបងប្អូនថាខ្ញុំមានទ្រព្យសម្បត្តិហើយនៅលឋានសុមាសដែលថ្លាបងប្អូនដើរលើមាសដែលថ្លាបងប្អូនយកជើងបងប្អូនខ្លួនប្រាណបងប្អូនដើរលើមាសមែនជាមិនមែនជារូបកាយនឹងទេប៉ុន្តែជារូបកាយដែលពាក់សណាចំពោះទីក្រុងដែលសឺដេសដែលគេឈ្នះនោះបងមិនព្រមទូថានឹងបានទទួលអីសំលៀកបំពាក់សមិនមែនជាសាច់ឈាមអញ្ចឹងទេយើងដូរសាច់ឈាមទៀតយើងគ្រាន់តែដូររូបរាងកាយយើងនឹងក៏ជាគុណសម្បត្តិក៏ជាប្រពោមួយដ៏អស្ចារ្យអត់ទេអេមែនដែលគេមានមហាសទ្ធិលើផែនដីនេះតើគេទិញរូបកាយនឹងបានអត់អត់បានទេហើយដូចខ្ញុំប្រាប់បងប្អូនជាមហាសទ្ធិព្រោះឪពុកបងប្អូនជាមហាសទ្ធិដែលបង្កើតផ្ទៃមេឃនិងផែនដីរបស់សពសារពើទាំងអស់បងប្អូនជាកូនព្រះបងប្អូនជាពូជព្រះសូមបងប្អូនជឿជាក់ថាថ្ងៃមួយបងប្អូនក្លាយជាមហាសទ្ធិព្រោះបងប្អូនក្លាយរួចហើយពេលណាបងប្អូនជឿដល់ព្រះអង្គទីមួយបងប្អូនបានសង្គ្រោះហើយជាមួយនឹងការសង្គ្រោះនឹងបងប្អូនមានអ្វីអ្វីទាំងអស់ឪពុកមានអីកូនមាននឹងដែរព្រះអង្គអាចបង្កើតផែនដីមួយសម្រាប់ឲ្យបងប្អូននៅម្នាក់ឯងក៏បានដែរនេះសេចក្តីស្រឡាញ់របស់ព្រះហើយដូច្នេះបងប្អូនជាមហាសទ្ធិហើយអេមែនសូមអរគុណវិលមករមេរៀនសូមអរគុណវិលមករមេរៀនវិញអរគុណប្រាំអូខេខ្ញុំសូមអានវិវរណៈចំពុក3ខ14ម្ដងទៀតអេមែនបើឲ្យលោកគ្រូនិយាយអង្កលអង្កលឲ្យបងខ្ញុំជឿថាបងប្អូនជក់ចិត្តណាស់ពេលខ្ញុំនិយាយឋានវិញ្ញាណប៉ុន្តែកុំឲ្យភ្លេចព្រះបន្ទូលព្រះអង្គយើងកំពុងរៀនគម្ពីរវិវរណៈអរគុណព្រះអង្គអូខេខ្ញុំសូមអានពីខ16ចាស់ដូច្នេះដោយព្រោះឯងគ្រាន់តែស្ទើប៉ុណ្ណោះក៏មិនមែនត្រជាក់ក៏មិនក្តៅផងនោះឯងនឹងខ្ជាក់ឯងចេញពីមាត់ឯងទៅខ17ដោយព្រោះឯងអួតថាឯងជាអ្នកមានឯងជាអ្នកមាន
បានកាន់តែស្ដុកស្ដំឡើងហើយក៏មិនត្រូវការនឹងអ្វីសោះតែឯងមិនដឹងថាឯងវេទនាលំបាកទល់ក្រខ្វាក់ភ្នែកហើយអាក្រាតវិញនោះទេណាស្របអ្វីដែលខ្ញុំបាននិយាយមិញគេថាគេមានអីអូខេគេមានឡានគេអត់ដឹងថាខ្លួនគេស្លាប់ទៅថ្ងៃក្រោយទៅឋាននរកគេថាគេមានវិឡាគេអត់ដឹងថាវិឡានឹងអត់បានចុះទៅឋាននរកជាមួយគេទេគេអត់ដឹងថាខ្លួនគេវេទនាទេវេទនាអីវេទនាក្នុងបឹងភ្លើងគេអត់ដឹងថាខ្លួនគេនៅអាក្រាតទេមានថាគេអត់មានសម្លៀកបំពាក់សទេដែលព្រះអង្គផ្ដល់ឲ្យអស់អ្នកណាដែលបានសង្គ្រោះដែលមានអភ័យ exit ចូលទៅឋានសួគ៌នោះគេមិនអាចទទួលសម្លៀកបំពាក់សទេឡើងទៅឋានសួគ៌មិនអាចស្លៀកពាក់ធម្មតាទេគឺមានឯកសណ្ឋានឋានសួគ៌ឃើញទេហើយដូច្នេះហើយគេអត់ដឹងថាខ្លួនគេវេទនាគេថាគេមានអីវេទនាបើគេមានលុយវេទនាក្នុងបឹងភ្លើងគេអត់ដឹងថាខ្លួនគេលំបាកអីដុកដានអរៈធ្វើបាបគ្រប់ពេលវេលាគេថាគេមានគេមហាសទ្ធិគឺជារឿងបន្លំឃើញទេជារឿងបន្លំទល់ក្រគេថាគេមានហេតុអីគេថាគេក្រគេអត់មានព្រះអង្គគេក្រយើងមានព្រះយើងមានព្រោះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះវរបិតាយើងមានអ្វីទាំងអស់ឪពុកមានអីកូនមាននឹងដែរគេអត់មានឪពុកព្រោះគេអត់ជ្រើសរើសព្រះគុណនឹងហើយគេទុលក្រខ្វាក់ភ្នែកដូចខ្ញុំនិយាយមិញអញ្ចឹងគេមើលឋានវិញ្ញាណអត់ឃើញគេថាអត់ឃើញមានធ្លាក់ទាំងដុំគេមើលតែរបកសាច់ឈាមហើយអាក្រាតវិញនោះទេខ្លួនគេនៅអាក្រាតគេអត់មានស្លៀកពាក់សគេអត់មានឯកសណ្ឋានឋានសួគ៌ទេហើយដូច្នេះគេអាក្រាតហើយទៅបឹងភ្លើងទៀតហើយគេថាគេមានគេអាចមានទ្រព្យសម្បត្តិនៅលើផែនដីហើយព្រះអង្គមានព្រមទូថាម៉េចថាតើបានផលប្រយោជន៍អីបើសិនជាយើងបានផែនដីទាំងមូលប៉ុន្តែចង់បញ្ចប់យើងធ្លាក់ទៅក្នុងបឹងភ្លើងតើបានផលប្រយោជន៍អីព្រះអង្គឲ្យកូនព្រះអង្គមានមិនមែនឲ្យក្រទេជាការពិតប៉ុន្តែលើសពីនោះទៅទៀតគឺការសង្គ្រោះអាមែនមិនមែនអ្នកជឿព្រះអង្គឲ្យក្រទេមិនមែនចឹងទេអ្នកដែលជឿព្រះគឺមានទាំងអស់គ្នាជឿចេះចោះគឺមានទាំងអស់គ្នាមែនអាមែនខ18បានជាអញទូលមានឲ្យឯងទិញមាសដែលសំរងក្នុងភ្លើងពីអញអរគុណព្រះអង្គដើម្បីឲ្យបានធ្វើជាអ្នកមានពិតមែនមិនមែនទិញមាសនៅលើផែនដីទេទិញមាសដែលសំឡក្នុងភ្លើងពីអញមានថានគរឋានសួគ៌សន្សំទ្រព្យសម្បត្តិនគរឋានសួគ៌ទៅមានផលប្រយោជន៍មែនមែនបានជាអញទូលមានឲ្យឯងទិញមាសដែលសំរងក្នុងភ្លើងពីអញដើម្បីឲ្យបានធ្វើជាអ្នកមានពិតមិនអ្នកមានខ្លាំងខ្លាយនៅលើផែនដីនេះទេឲ្យអ្នកមានពិតមានថាទទួលព្រះយេស៊ូវទៅអ្នកឯងមានពិតហើយហើយសន្សំទៅទ្រព្យសម្បត្តិទៅធ្វើការងារព្រះអង្គទៅខ្លាយជាអ្នកមានពិតព្រោះផែនដីព្រះអង្គកំទេចចោលតើអ្នកឯងចង់មានវិឡា10កប៉ាល់ហោះ20ព្រះអង្គកំទេចចោលតើព្រះអង្គមានព្រះបន្ទូលអីតើចាំដល់ពេលហ្នឹងចាំខ្ញុំបញ្យលបន្ថែមទៀតព្រះអង្គនឹងបង្កើតផ្ទៃមេឃ20ផ្ទៃមេឃថ្មីផែនដីថ្មីនោះអានឹងថាអ្នកមានខ្លាញ់ខ្លាយអ្នកដែលមានទ្រព្យសម្បត្តិព្រះអង្គឲ្យថាឲ្យយើងខ្លាចជាអ្នកមានពិតឃើញទេព្រះអង្គឲ្យយើងមានហើយបើព្រះអង្គមានព្រះបន្ទូលឲ្យយកជាការពិតទៅអរគុណព្រះអង្គបានជាអញទូលមានឲ្យឯងទិញមាសដែលសំរងក្នុងភ្លើងពីអញដើម្បីឲ្យបានធ្វើជាអ្នកមានពិតហើយទិញសម្លៀកបំពាក់សបងប្អូនត្រូវទិញសម្លៀកបំពាក់សមិនមែនយកលុយទៅទិញទេយកបេះដូងទៅទិញសម្លៀកបំពាក់សហ្នឹងអាមែនជំរាបសួរកូនអាស៊ានបាត់មុខកូនស្រីយូរហើយអាមែនសូមអានខ18ម្ដងទៀតបានជាអញទូលមានឲ្យឯងទិញមាសដែលសំរងក្នុងភ្លើងពីអញដើម្បីឲ្យបានធ្វើជាអ្នកមានពិតហើយទិញសម្លៀកបំពាក់សដែលបានស្លៀកពាក់កុំឲ្យគេឃើញគេខ្មាស់ព្រោះអ្នកដែលទៅឋានរកគេអត់មានគេនៅអាក្រាត
បងប្អូនទៅឋានសួគ៌បងប្អូនមានសម្លៀកបំពាក់សជាឯកសន្តានព្រះជាឯកសន្តានកូនព្រះព្រះលើអស់ទាំងព្រះដែលឯងនៅអាក្រាតនោះឡើយព្រមទាំងឆ្នាំលេបឆ្នាំលៀបភ្នែកឲ្យឯងបានមើលឃើញវិញបងប្អូនយកព្រះវិញ្ញាណបោះសុតណាយកមកលៀបមកភ្នែកបងប្អូននឹងមើលឃើញឋានវិញ្ញាណឯងបើបងប្អូនអត់មានព្រះវិញ្ញាណបោះសុតទេបងប្អូនមើលអត់ឃើញទេឋានវិញ្ញាណនោះអូខេអញ្ចឹងមកថាខ18នេះឲ្យបងប្អូនប្រែចិត្តអ្នកដែលត្រជាក់មិនត្រជាក់ក្តៅមិនក្តៅស្ទើស្ទើអ៊ុនអ៊ុននឹងជឿណេះបន្តិចជឿនោះបន្តិចព្រះអង្គអត់ទទួលស្គាល់ទេព្រះអង្គនឹងបដិសេធអេមែនខ19អញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អស់អ្នកណាដែលអញស្រឡាញ់អ្នកខ្លះគេថាវេទនាណាព្រះអង្គហើយហើយខ្ញុំថាម៉េចអរគុណព្រះអង្គទៅហើយព្រះអង្គមានព្រះបន្ទូលថាម៉េចថាអរគុណព្រះអង្គគ្រប់ពេលវេលាទៅព្រះបន្ទូលព្រះអង្គបានប្រាប់ប៉ុន្តែមនុស្សយើងអត់យកចិត្តទុកដាក់អញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អស់អ្នកណាដែលអញស្រឡាញ់ដូច្នេះចូលមានចិត្តឧស្សាហ៍ហើយប្រែចិត្តចុះខ្ញុំនិយាយពីកូនស្រីខ្ញុំតិចខ្ញុំបើកអាក្រាតរឿងជារឿងពិតហើយប៉ុន្តែខ្ញុំមិនប្រាប់ឈ្មោះទេចិត្តគាត់ចង់ធ្វើតាមដែលសាច់ឈាមអូសទាញប៉ុន្តែគាត់ប្រែចិត្តតន់អេមែនអរគុណព្រះអង្គចិត្តគាត់សាច់ឈាមគាត់ហាក់បីដូចជាគេហៅទុនជ្រាយខាងសាច់ឈាមប៉ុន្តែបើសិនជាគាត់អានខនេះច្បាស់ជាលើកទឹកចិត្តគាត់មែនតើអញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អស់អ្នកណាដែលអញស្រឡាញ់ព្រះអង្គស្រឡាញ់បើមានឧបសគ្គដែលយើងអាចឆ្លងកាត់បានឧបសគ្គហ្នឹងគឺជាព្រះពររបស់យើងពេលណាយើងឆ្លងលើភ្នំនឹងហើយពេលណាទៅដល់កំពូលភ្នំយើងមានមកុដយើងមានព្រះពរនៅនឹងដល់ពេលណាគាត់សម្រេចចិត្តថាអត់ធ្វើតាមសាច់ឈាមគាត់គាត់ទទួលពរពីព្រះអង្គទាំងមេទាំងមេហើយគាត់អរសប្បាយណាស់គាត់ថាវ៉ាវបើសិនជាខ្ញុំបោះជំហានដើរចេញវិញខ្ញុំច្បាស់ជាខាតព្រះពរដែលព្រះអង្គចង់បំពេញឲ្យខ្ញុំដល់គាត់អត់ទៅវិញគាត់នៅគាត់បានប្រពោគាត់ថាវ៉ាវបើសិនជាខ្ញុំទៅខ្ញុំច្បាស់ជាខាតគឺពិតប្រាកដហេតុដូច្នេះហើយការបន្ទោសការផ្ចាញ់ផ្ចារបស់ព្រះគឺដោយសារព្រះអង្គស្រឡាញ់អ្នកខ្លះបន្ទោសព្រះអង្គព្រះអង្គហើយហេតុអីកូនវេទនាអញ្ចឹងហេតុអីព្រះអង្គមិនយល់ចិត្តកូនអញ្ចឹងព្រះអង្គអ្នកបង្កើតផ្ទៃមេឃនិងផែនដីព្រះអង្គអត់យល់ចិត្តកូនមិនដែលទេព្រះអង្គយល់ចិត្តយើងបេះដូងយើងជាងយើងស្គាល់ខ្លួនឯងទៀតហេតុដូច្នេះឈប់ប្រើពាក្យអវិជ្ជមានទៀតទៅបងប្អូនមានច្រើនណាស់ហ្នឹងអូប៉ះពាល់បងប្អូនច្រើនមែនទែនយ៉ាងហោចណាស់ក៏7នាក់ដែរ7នាក់អ្នកណាគេខ្លះធ្លាប់និយាយពាក្យហ្នឹង7នាក់ហេតុអីព្រះអង្គធ្វើអញ្ចឹងអូខេវិលមករកខ19វិញអូខេអញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អស់អ្នកណាដែលស្រឡាញ់ដែលអញស្រឡាញ់ដូច្នេះចូលមានចិត្តឧស្សាហ៍ហើយប្រែចិត្តចុះអេមែនព្រះអង្គឲ្យយើងប្រែចិត្តកុំស្ដាប់សាច់ឈាមទៀតស្ដាប់ព្រលឹងវិញ្ញាណវិញខ20មើលអញឈរនៅមាត់ទ្វារទាំងគោះអូខេបងអត់បង្ខំទេក្នុងអត្តន័យនឹងទេព្រះអង្គមិនដែលបង្ខំយើងទេមិនបង្ខំទេមើលអញឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងអញមិនត្រឹមតែឮទេពេលណាយើងឮយើងត្រូវស្គាល់សំឡេងហ្នឹងបើយើងមិនស្គាល់ទេយើងមិនបាក់ទ្វារឲ្យបងប្អូនត្រូវដើរក្នុងវិញ្ញាណណាបងប្អូនណាដោយព្រះយេស៊ូវមានព្រះបន្ទូលថាម៉េច
កូនឈាមរបស់អញស្គាល់សំឡេងអញអេមែនបងប្អូនជាកូនឈាមរបស់ព្រះអង្គបងប្អូនជាកូនរបស់ព្រះអង្គបើកូនមិនស្គាល់សំឡេងឪពុកបងប្អូនកំពុងតែមានបញ្ហាហើយអូខេឡើងទៀតមើលអញឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងអញឮសំឡេងអញហើយបើកទ្វារឲ្យនោះអញនឹងចូលទៅឯអ្នកនោះអញនឹងបរិភោគជាមួយនឹងអ្នកនោះហើយអ្នកនោះជាមួយនឹងអញដែរបរិភោគមានន័យថាប្រកបគ្នាអេមែនអញនឹងបរិភោគជាមួយនឹងអ្នកនោះហើយអ្នកនោះជាមួយនឹងអញដែរឯអ្នកណាដែលឈ្នះនោះអញនឹងឲ្យអង្គុយលើបល្ល័ង្កជាមួយនឹងអញហាឡេលូយ៉ាដូចជាអញបានឈ្នះហើយបានអង្គុយជាមួយនឹងព្រះវរបិតាលើបល្ល័ង្កត្រង់ដែរអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណបានមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះអាមែនហើយដូច្នេះចំពោះទីក្រុងឡាវឌីសេពួកគេស្ទើអត់ច្បាស់លាស់ទេបើទីក្រុងហ្វីឡាដែលហ្វៀល្អយ៉ាងម៉េចគាត់មានអំណាចតិចប៉ុន្តែគាត់កាន់តាមពាក្យរបស់ព្រះហើយប្រើនាមរបស់ព្រះហើយពួកគេនឹងឆ្លងផុតសេចក្តីល្បួងទាំងអស់អូខេប៉ុន្តែសម្រាប់ទីក្រុងឡាវឌីសេវិញស្ទើមែនតើម្ដងចេះម្ដងចោះព្រះខ្លាំងខ្លាយផងព្រះពុតផងព្រះអង្គខ្ជាក់ចោលព្រះអង្គប្រាប់ឲ្យថាព្រះអង្គឈោនឹងមាត់ទ្វារឲ្យគោះអ្នកណាឮសំឡេងព្រះអង្គឲ្យបាក់ទ្វារឲ្យមានន័យថាទទួលព្រះជាព្រះអង្គសង្គ្រោះទទួលនាមព្រះយេស៊ូវជាព្រះអង្គសង្គ្រោះដោយទីក្រុងហ្វីឡាដែលហ្វៀអ្នកណាដែលបាក់ទ្វារឲ្យមានន័យណាបាក់ចិត្តទទួលព្រះនឹងបានអង្គុយលើបល្ល័ង្កដូចជាព្រះយេស៊ូវបានឈ្នះដែរយើងអង្គុយជាមួយនឹងព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទនៅលើបល្ល័ង្កទ្រង់អាមែនឥឡូវខ្ញុំធ្វើសេចក្តីសង្ខេបវិញពីព្រោះជំពូក3នេះមានសារៈសំខាន់ណាស់ខ្ញុំអត់ចង់បន្តទៅមុខទៀតទេអាមែនលោកគ្រូកំសាន្តស៊ីនបានសរសេរថាព្រះអង្គយកចិត្តទុកដាក់អំពីសត្វស្លាប់តើទ្រង់មិនខ្វល់អូខេអរគុណព្រះអង្គសក់បងប្អូនមានប្រមាណសរសៃក្នុងលើក្បាលព្រះអង្គទ្រង់ដឹងទាំងអស់ជ្រុះប្រមាណក្នុងមួយថ្ងៃក៏ព្រះអង្គទ្រង់ជ្រាបដែរហេតុដូច្នេះហើយការទុកចិត្តរបស់ព្រះទៅលើបងប្អូនមានសារៈសំខាន់ណាស់កុំបន្ទោសព្រះអង្គថាហេតុអីព្រះអង្គហើយកូនអញ្ចឹងហេតុអីព្រះអង្គមិនយល់ចិត្តកូនអញ្ចឹងហេតុអីកូនឆ្លងកាត់បញ្ហានឹងពីព្រោះព្រះអង្គស្រឡាញ់បងប្អូនអញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អស់អ្នកណាដែលអញស្រឡាញ់ដើម្បីអីដើម្បីលើកមុខដើម្បីដំកើងដើម្បីបំពន់សេចក្តីជំនឿឲ្យរឹតតែខ្លាំងឡើងមាំឡើងដើម្បីឲ្យកូនជាកូនងានខ្លាចជាកូនមនុស្សចាស់មិននៅជាកូនតូចទេខ្លាចជាកូនមនុស្សធំកុំញ៉ាំបបរកុំញ៉ាំទឹកដោះគោទៀតញ៉ាំអាហាររឹងទៅអាមែនបងប្អូនសូមបងប្អូនរីកចម្រើនឡើងអរគុណព្រះអង្គអូខេខ្ញុំសើសេចក្តីសង្ខេបអូខេបើបងប្អូនអនុញ្ញាតខ្ញុំចង់សង្ខេបតាំងពីជំពូក1ជំពូក2ហើយនឹងជំពូក3អេមែនដើម្បីកុំឲ្យយើងភ្លេចអរគុណព្រះអង្គហើយយូលោកយូហានបានទៅកោះមួយដែលគេហៅថាកោះប៉ាល់ម៉ូសហើយក៏មានការបើកសម្ដែងពីទេ
េវតានិយាយទៅព្រះព្រះវរបិតាបើសំដែងឲ្យព្រះបុត្រាព្រះបុត្រាបានប្រាប់ទៅដល់ទេវតាទេវតាបានប្រាប់ទៅដល់លោកយូហានអេមែនឲ្យសរសេរសម្បត់ទៅឯទីក្រុងផ្សេងផ្សេងទីក្រុងទាំង7អូខេពីព្រោះកាលហ្នឹងពេលលោកយូហានទៅឯឋានទៅឯឋានវិញ្ញាណនោះឃើញចង្គៀង7ហើយនៅឃើញព្រះអង្គម្ចាស់ព្រះយេស៊ូវហើយនៅលើដៃព្រះអង្គមានផ្កាយទាំង7ហើយព្រះអង្គប្រថាផ្កាយគឺជាទេវតាហើយជើងចង្គៀងនឹងគឺជាព្រះវិហារអេមែនព្រះអង្គប្រាប់ត្រង់ត្រង់អូខេហើយបន្ទាប់មកយើងដឹងហើយមានយើងទីក្រុងអេភីសូលក៏បានផ្ញើទៅទីក្រុងសឺម៉ាណាសឺម៉ាន់សឺស្មឺណាខ្ញុំពិបាកអានបន្តិចសូមអធិស្ឋានណាស្មឺណាហើយបន្ទាប់ធាធារ៉ាអេមែនហើយបន្ទាប់មកទៀតសឺដេសដែលយើងអានថ្ងៃនេះហើយបន្ទាប់ទៀតភីឡាដេលហ្វាឃើញទេហើយសម្បត្តិដែលព្រះអង្គផ្ញើទីក្រុងនីមួយៗមានសារៈសំខាន់សម្រាប់ទីក្រុងនឹងព្រោះទីក្រុងនឹងមានរបស់ល្អខ្លះក៏មានរបស់មិនល្អហើយរបស់ណាដែលមិនល្អព្រះអង្គថាឲ្យកែទៅហើយពេលកែហើយទទួលរង្វាន់ហើយចំពោះយើងជាសាស្ត្រដតីចំពោះយើងដែលយើងអានព្រះបន្ទូលយើងមើលទៅបើសិនជាចិត្តបេះដូងយើងគំនិតយើងជាអ្វីដែលមិនល្អយើងត្រូវកែទៅអេមែនកែទៅដើម្បីយើងបានរង្វាន់ដែរព្រះបន្ទូលព្រះអង្គកែតម្រង់ហេតុដូច្នេះបងប្អូនក៏ធ្វើមើលទៅកន្លែងណាមិនល្អកែតម្រង់ទៅហើយបងប្អូននឹងបានរង្វាន់ដូចគ្នាដែរព្រោះព្រះអង្គយុត្តិធម៌រងយុត្តិធម៌អេមែនហេតុដូច្នេះហើយសម្រាប់